វីដេអូមុនធ្លាប់មានបងប្អូនជាច្រើនសួរពីរបៀបចូលមកលេងលោកតាសួងថាអាចចូលតាមច្រកព្រំដែនណាបានអញ្ចឹងថ្ងៃនេះខ្ញុំនឹងប្រាប់បងប្អូនពីរបៀបធ្វើឯកសារជិះឡានចូលមកលេងព្រំដែនថៃតែម្ដងដែលមកលើកនេះដែរគឺយើងដើរពេញមួយថ្ងៃតែម្ដងតោះចង់ដឹងថាដំណើរកំសាន្តយើងបែបណាខ្លះអ្នកទាំងអស់គ្នាអាចមកតាមដានវីដេអូនេះជាមួយនឹងខ្ញុំទាំងអស់គ្នាជាដំបូងនោះអ្នកទាំងអស់គ្នាត្រូវធ្វើដំណើរមកខាងច្រកព្រំដែនជាំស្រងាំដែលនៅខាងស្រុកអន្លង់វែងហើយយើងត្រូវវាយ passport ចូលច្រកព្រំដែនថៃហើយនឹងរៀបចំឯកសារឡានហើយឯកសារឡាននឹងដែរគឺយើងត្រូវការតែបានបើកបោះនិងកាតគ្រីឡានការធ្វើឯកសារឡានចូលនេះដែរខាងខ្មែរគេគិត10000រៀលខាងថៃគេគិត200បាតបើវាយ passport ចូលខាងខ្មែរមិនតម្រូវបង់ប្រាក់ទេបើខាងថៃយើងត្រូវបង់ម្នាក់100បាតនៅពេលដែលយើងបានឯកសារហើយយើងអាចជិះឡានចូលមកក្នុងច្រកព្រំដែនថៃបានហើយនៅតាមផ្លូវដែលយើងជិះទៅហ្នឹងក៏មានតាហានថៃឆែកមើលឯកសារឡានយើងតែពេលហ្នឹងគឺខ្ញុំអត់បានថតទេឥឡូវហ្នឹងខ្ញុំកំពុងតែធ្វើដំណើរទៅកាហ្វេដឺយ៉ាតហើយនៅពេលដែលយើងជិះចូលមកដល់ច្រកព្រំដែនថៃនៅអ្នកគ្នាគឺយើងត្រូវជិះឆ្វេងមានអ្នកខ្លះសួរថាពេលជិះឆ្វេងអញ្ចឹងវែងអត់តើអត់អីទេនៅទីនេះមានគំនូសច្បាស់លាស់អញ្ចឹងខ្ញុំងាយស្រួលក្នុងការជិះយើងជិះចូលដីថៃអត់ឆ្ងាយទេអ្នកទាំងអស់គ្នាប្រហែលជា 4-10 គីឡូហ្នឹងគឺយើងបានមកដល់កាហ្វេដឺយ៉ាតហើយហើយសម្រាប់ទីតាំងខ្ញុំនឹងដាក់នៅលើ caption ខាងលើពេលជិះមកដល់នៅទីនេះអ្នកទាំងអស់គ្នាគឺឃើញសម្បូរឡានខ្មែរយើងជិះចូលច្រើនមែនទែនព្រោះតែច្រកនេះគឺយើងងាយស្រួលក្នុងការយកឡានចូលឥឡូវហ្នឹងគឺយើងបានមកដល់ហាងកាហ្វេហើយតោះចូលមកមើលជាមួយខ្ញុំទាំងអស់គ្នាហាងកាហ្វេនៅទីនេះគឺធ្វើជាលក្ខណៈបែបវាលស្មៅធំដែលភ្នាក់ច្រើនគឺគេចូលចិត្តមកថតរូបលេងឥឡូវយើងចូលមកកំងភេសជ្ជៈជាមួយនឹងខ្ញុំភេសជ្ជៈគេនៅទីនេះក៏មានច្រើនប្រភេទឥឡូវយើងញ៉ាំទឹកគីវីសដាហើយមកនឹងនេះដែរគឺយើងដូរលុយបាតតែបន្តិចតូចក៏បានដែរព្រោះកន្លែងខ្លះគឺខ្ញុំអាចប្រើ QR scan បានយើងបានលេខរៀងហើយយើងអាចមកអង្គុយថតរូបលេងនៅទីនេះគឺសម្បូរប្លង់ថតរូបស្អាតស្អាតខ្លាំងមែនទែនភ្នាក់ច្រើនឲ្យថ្ងៃចុងសប្តាហ៍អីគឺសម្បូរភ្ញៀវមកលេងច្រើនមែនទែនដែលសារតានៅទីនេះគេធ្វើបាតជាលក្ខណៈអៅដរខាងក្រៅមានវាលស្មៅធំអញ្ចឹងទៅសុបាយខ្លាំងណាស់ទាំងអស់គ្នាគេក៏មានរៀបចំជាលក្ខណៈក្រាពេជ្រនេះអញ្ចឹងយើងអាចថតរូបលេងស្អាតខ្លាំងមែនទែនអង្គុយញ៉ាំកាហ្វេលេងក៏មានអារម្មណ៍ថាស្រស់ស្រាយដែរនៅទីនេះបន្ទាប់ពីញ៉ាំទឹកអីហើយអ្នកទាំងអស់គ្នាឥឡូវខ្ញុំធ្វើដំណើរតទៅមុខទៀតទៅលេងខាងលោកតាសួងអញ្ចឹងឯនឹងដែរគឺខ្ញុំបានធ្វើដំណើរមកពីឆ្ងាយមាននិស្ស័យមកជួបលោកតាសួងមកដល់ហើយយើងអាចចតឡាននៅចំណតគេបានបន្ទាប់មកគឺយើងអាចឡើងឡានអាគុយដើម្បីជិះទៅហើយឡានអាគុយគេនេះដែរគឺអត់មានគិតថ្លៃទេអ្នកទាំងអស់គ្នាគេជូនយើងទៅដល់ឡានលោកតាសួងគឺគេមានឡានអាគុយសម្រាប់ដឹកយើងទៅមកជិះប្រហែលជា10នាទីគឺយើងបានមកដល់វត្តប្រៃប្រាថ្នាដែលជាវត្តតម្កល់សពលោកតាសួងតែម្ដងសម្រាប់វត្តគេមួយនេះដែរអ្នកទាំងអស់គ្នាគឺតាក់ទាញភ្ញៀវទេសចរមកលេងច្រើនព្រោះខ្ញុំសង្កេតឃើញថាមកលេងនៅទីនេះគឺមានប្រជាជនថៃគេមកលេងច្រើនណាស់ដែលគេមានជំនឿទៅលើលោកតាសួងតែម្ដងនៅពេលដែលយើងមកដល់នៅទីនេះអ្នកទាំងអស់គ្នាគឺគេមានផ្កាមានធូបសម្រាប់ឲ្យយើងយកថ្វាយព្រះបបច្ច័យវិញគឺយើងអាចចូលទៅតាមសទ្ធាបានអញ្ចឹងមកដល់ហើយយើងអុជធូបថ្វាយផ្កាព្រះអញ្ចឹងទៅសុំសេចក្តីសុខក្រៅពីនឹងគឺគេមានសិលឹកមាសយើងយកទៅបិទលើព្រះឬមួយលោកតាអញ្ចឹងទៅដើម្បីជាជនថៃគឺគេមានជំនឿថាបានលៀបបានជ័យលុយកាក់ហូរចូលអញ្ចឹងតោះពីនឹងមកគឺយើងដើរមកលើប្រាសាទនេះដែលគេតម្កល់សាកសពលោកតាសួងមកស្គាល់ប្រវត្តិលោកតាសួងវិញគឺជាសច្ចាំងដែលនៅលើភ្នំត្បែងយើងនឹងឯងដែលកាលនោះគឺខ្មែរយើងមិនទាន់ទៅមានជំនឿប្រមាណទេឥឡូវនេះគឺយើងបានដើរមកដល់ខាងលើហើយគឺយើងអាចជៀវផ្កាអញ្ចឹងទៅចូលមកថ្វាយលោកតាសួងឲ្យតែមកលេងលោកតាសួងលោកណាគឺមនុស្សច្រើនណាស់ទាំងអស់គ្នាគឺគេមានជំនឿជឿខ្លាំងមែនទែននេះអ្នកទាំងអស់គ្នាសពលោកតាសួងគឺគេតម្កល់នៅខាងក្នុងកញ្ចក់នេះតែម្ដងអូយស្មាតតោអ្នកទាំងអស់គ្នាតែសាកសពលោកតាគឺអត់មានលលួយទេគឺនៅស្អាតចេះតែម្ដងតាមដែលខ្ញុំបានលើគេនិយាយតគ្នាអញ្ចឹងគេថាលោកតាសួងកាលពីគាត់នៅរស់គឺគាត់មានមតរណាស់ដែលគេនិយាយតគ្នាថាគាត់ជាទេវតាដើរដីបែបដូចថាគាត់អាចបង្រួញដីដើរបានលឿនអញ្ចឹងអ្នកទាំងអស់គ្នានិយាយទៅនេះខ្ញុំឮគេនិយាយតគ្នាដែរទេឲ្យតែម្ដងនេះគឺខ្ញុំតែបួងសួងសុំសេចក្តីសុខអញ្ចឹងបន្ទាប់ពីយើងបានថ្វាយផ្កាបួងសួងរួចហើយគឺយើងអាចដើរលូនពីក្រោមមឈូសលោកតាសួងដើម្បីយើងសុំសុខសប្បាយទៅវិញចា៎អ្នកទាំងអស់គ្នាឥឡូវបន្ទាប់ពីយើងបានដើរកំសាន្តហើយឥឡូវយើងមកវិញមកគឺខ្ញុំធ្វើដំណើរទៅមុខទៀតសម្រាប់អាហារថ្ងៃត្រង់អញ្ចឹងណាគឺយើងមកហៅឲ្យញ៉ាំនៅខាងក្នុងស្រុកគេតែម្ដងដែលខ្ញុំមកញ៉ាំនៅទីនេះគឺឡែងតានឹងគូធូថ្លៃខ្លាំងណាស់អ្នកទាំងអស់គ្នាទាំងមកហូបទាំងបុកលហុងគាត់នឹងតម្លៃធូថ្លៃហើយសំខាន់ណាស់គឺតែឆ្ងាញ់ទៀតហើយខ្ញុំតែងតែហៅគាត់តាមមីស្ទីនដែលសារតែកន្លែងគាត់លក់នឹងនៅជិតគ្រឿងសម្អាងមីស្ទីនបើថ្ងៃឡើងអីគឺសម្បូរមនុស្សមកញ៉ាំច្រើនតែម្ដងនិយាយទៅនៅឡែងគាត់នេះគឺមានត្រីអាំងមាន់អាំងចឹងទៅហើយមានបុកលហុងយើងអាចហៅបុកលហុងមួយចានដូចខ្ញុំចឹងទៅហើយត្រីអាំងមួយចកហើយឃើញគាត់បុកចឹងគឺតំណងខ្លាំងណាស់អ្នកទាំងអស់គ្នាហើយយើងបុកជាមួយនឹងនំបញ្ចុកចឹងមកអូយអ្នកទាំងអស់គ្នាគូថាឆ្ងាញ់ខ្លាំងមែនតើបើតែខ្ញុំមកវិញហើយនៅឃើញដល់បញ្ចូលសលេងនៅឃើញរសជាតិឆ្ងាញ់ខ្លាំងហើយញ៉ាំនិយាយទៅខ្ញុំញ៉ាំនៅទីនេះគឺអស់130បាតបន្ទាប់ពីខ្ញុំញ៉ាំបាយថ្ងៃហើយអ្នកទាំងអស់គ្នាគឺខ្ញុំធ្វើដំណើរមកកន្លែងទៀតហើយគឺយើងមកដើរទិញអីវ៉ាន់នៅផ្សារទំនើបមកកន្លែងនៅខាងកោកខណ្ឌចូលមកដល់ខាងក្នុងគេនេះអូយអីក៏មានដែរនិយាយទៅសបោអីវ៉ាន់លក់ច្រើនមែនទែនឃើញដើរសំសូនអញ្ចឹងអ្នកទាំងអស់គ្នាតាមពិតទៅមានតែ40000ទេក៏នឹងដើរទិញអីវ៉ាន់មកកណោដែរហ្នឹងណាពួកឧស្សាហ៍ខ្ញុំអត់សូវជឿចិត្តដូរលុយបាតច្រើនទេអ្នកទាំងអស់គ្នាយើងដូរមកវិញអញ្ចឹងយើងខាតបើថាយើងចាយរៀងលើសលុយអីគឺយើងអាច scan QR បានហើយមកលើកហ្នឹងគឺអត់មានបានទិញអីវ៉ាន់អីច្រើនមក
ានទេឥឡូវយើងគិតលុយទៅផ្ទះវិញអញ្ចឹងអូខេអ្នកទាំងអស់គ្នាដំណើរកំសាន្តក្នុងមួយថ្ងៃរបស់យើងហ្នឹងគឺយើងត្រឡប់ទៅវិញខ្ទង់ម៉ោង5គឺយើងទៅដល់ខ្មែរវិញខ្ទង់ម៉ោង7ល្ងាចហើយវីដេអូយើងក៏បានដល់ទីបញ្ចប់ហើយអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ